ប្អូនខ្ញុំទៅមើលបដាល់រហូតតែខ្ញុំមិនចេះក្បាច់គុណទេប៉ុន្តែអូនណែតប៉ាគាត់ជាគ្រូវត្តបដាល់អញ្ចឹងច្បាស់ហើយ តែប៉ាដែរម៉ៃ តែតែអូនណែតគាត់ដឹងដឹងតែចេះក្បាច់ខ្លះខ្លះអញ្ចឹងថ្ងៃហ្នឹងខ្ញុំឲ្យគាត់មកបាទបង្ហាញក្បាច់បរិបខ្ញុំខ្លះខ្លះក៏លោកបានការពារខ្លួន យ៉ាយក ណាអត់ទេគឺទៅទៅស្លាប់បដាល់តែមិនដែលប៉ាបរិបអត់ឲ្យបរិបបាទបរិបអត់អត់រៀនចូល អៀនប៉ាក្មេកអៀនប៉ាក្មេក ខំចិត្តហ៎ បាទខំ ខំចិត្ត ចា កុំយ៉ា ទៅពេលគេវាយគេវាយទៅមកយើងត្រូវបាត់ណាយើងបាត់បាត់ មើលបីឃើញ ចេញចេញវិញ ចុះបើគេចុះបើគេវាយពោះយើងធ្វើម៉េច ហើយពួក ទៅជើងតតមក អាចចុះអាចគេដាក់ផឹកផឹកនេះ យ៉ា អីទេតែនេះយើងបិទទាំងអស់ហើយយើងអត់នេះយើងអោយើងសកម្មខ្លួន អត់ គឺគេវាយចូលអត់វាយចូលចុះពេលបោះជង្គង់ ហ៎ បោះគេចូលចាំ ទៅចាំឡើយ មក ចែកុំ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 ប្រឡោះផ្លូវទេប្រឡោះផ្លូវទេ ធ្វើស្រួល វាចូលប្រឡោះផ្លូវទេ អីយ៉ាកុំកុំពួពួទីไรពួទឹកទីไรចុកអូយ អូយបែកបែកខ្ទេចបែកខ្ទេចប្រយបែកប្រយបែកប្រយអត់មាននៅទេ អូយចំបតនេះ អត់មាននៅទេបែកទេមិញ និយាយរួមមកណាខ្ញុំគេវាយបដាល់គេការពារគេការពារតែមុខឯងខ្ញុំខ្ញុំខ្ញុំវាយខ្ញុំការពារតែក្រោម មេខ្ញុំមេខ្ញុំបែកការពារប៉ងបាទ បាយលុយបាយលុយបាយលុយ ឡៃក តត ដែរ មើលតតដល់អត់ត យ៉ាអើយ អេគ្រប់ពុំមិន អេ មកគេជួយ អានោះមកនេះគេផ្សេង មកមកមក មក មក អា អើចូលមក ប្តីចេះដាក់អីអីដល់អឺអែមអែម លុយ ដាក់មិនបើទៅមិនបាត់បងបាត់បងណាយកបាត់ អូខេមកដែលទិញកំណត់សម្រាប់តាមផ្សារមកប្រអប់15000យើងទទួលបានទៅប្រាក់120,000រៀលបាទដែលកម្មវិធីបាញ់លុយគឺយើងធ្វើជារៀងរាល់ថ្ងៃរយៈពេល1ឆ្នាំពេញអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលក៏ទិញកំណត់សម្រាប់ហើយគាត់ធ្លាក់ចូល Telegram របស់ខ្ញុំនៅ link នៅក្នុង comment មកណាគាត់ចុចធ្លាក់មកបាទមានរូបភាពហ្នឹងគឺទទួលបានទៅប្រាក់120,000រៀលណាបាទហើយគឺមកណា ទេណា អតិជនកំណត់សម្រាប់នេះបាទគាត់ទិញដល់15000ហ្នឹងគាត់ថតជាមួយតំណាងចែកចាយហ្នឹងគាត់ share វីដេអូបាញ់លុយមួយទៀតលាក់ QR code 120,000រៀលបាទ120,000រៀលអញ្ចឹងកម្មវិធីគឺយើងធ្វើរយៈពេល1ឆ្នាំពេញទិញភ្លាមតម្លាក់ភ្លាមបានលុយភ្លាមណាបាទបាទចាំស្អែកទេបាទព្រោះកម្មវិធីខ្ញុំធ្វើមួយឆ្នាំពេញបាទគាត់ដាក់កង់ឡានចឹងគឺបាញ់លុយឡានទៅ30ដុល្លារអ្នកទិញមុនតម្លាក់មុនបានលុយមុនអ្នកទិញក្រោយតម្លាក់ក្រោយលុយក្រោយបាទបាទខ្ញុំមកគឺ លុយសុទ្ធពី100,000 បាទ120,000រៀលអស់30ដុល្លារបាទបាទសួស្តីចា៎បាទអរគុណចា៎ដែលបានគ្រប់គ្រងកំណត់សម្រាប់ជូនពរចា៎ហេងហេងសំណាងល្អលើក្រោយទៀតហើយកុំភ្លេចប្រាប់បងប្អូនយើងដទៃជួយគ្រប់គ្រងកំណត់សម្រាប់បន្តទៅផងហើយចាយក្នុងមួយខែលេងបានតែម្ដងទេណានេះខ្ញុំអញលុយ30ដុល្លារទៅបាទអរគុណអញ្ចឹងគឺទឹកប្រាក់30ដុល្លារខ្ញុំបានបាញ់ទៅកាន់គាត់ហើយបាទអញ្ចឹងចំណាយតែ 15000 15000នេះទទួលបានតែប្រាក់30ដុល្លារហើយកម្មវិធីគឺយើងធ្វើមួយឆ្នាំពេញបងប្អូនអាចរកទិញនៅក្នុងតូបឬគ្រឿងក្អូបបាទនៅផ្សារដែលនៅចិត្តពុកម៉ែបងប្អូនអ៊ំពូមីងដែលយើងយើងទៅដើរផ្សារយើងសួរមកបងមានលក់កំណត់សម្រាប់អត់តូបឬគ្រឿងក្អូបបើសិនយើងអត់សួរទេក៏អត់យកចេញឬក៏ដាក់តាំងឡៃផ្សេងយើងមើលមិនឃើញហើយតែ15000អត់លុយ2 100,000ហើយនៅក្នុងប្រអប់ផលកំណត់សម្រាប់គឺយើងមានឆ្នោតកោសឈ្នះវត្តរហូតដល់40លានរៀលឥឡូវមកថាទិញកំណត់សម្រាប់សួររកស្លឹកឆ្នោតបាទសងសំណាងយកឡានព្រុស010ព្រោះអី មួយឆ្នាំគឺយើងនឹងចាប់ឡានទូ010មួយគ្រឿងមួយឆ្នាំណាចឹងណាបានទាំងកំណត់សម្រាប់ប្រើស្អាតហើយបានទាំងលុយបាត់120,000រៀលហើយនឹងមានឱកាសឈ្នះឡានឡានទូ010ជាប្រចាំឆ្នាំអញ្ចឹង link Telegram របស់ខ្ញុំនៅក្នុង comment គ្រាន់តែពុកម៉ែបងប្អូនអ៊ំពូមីងឆាតបាទចុចចូល comment ទៅឃើញ link Telegram មកចុចចូល link Telegram មកតម្លាក់រូបភាពដែលថតជាមួយតំណាងចែកចាយតម្លាក់ QR code share វីដេអូបាញ់លុយថត screen មកតម្លាក់មកទទួលបានទឹកប្រាក់120,000រៀលហើយយើងធ្វើជារៀងរាល់ថ្ងៃទិញព្រឹកបានលុយព្រឹកទិញថ្ងៃបានលុយថ្ងៃទិញយប់បានលុយយប់អញ្ចឹង15000រៀលដូរយកលុយ2 100,000ជូនកាបានឡានក្រុម010ជីទៀតបាទអរគុណ។